ត្រីបិតជាទីមេត្រីវតីសារាវឌីពលពាក្យបែបនេះក្រោយបង្កើតប្រវត្តិសាស្ត្រដំបូងបំផុតហក់ចូលតំណែងថប10ក្នុងអឹមជីអាយបាទដោយសមត្ថភាពពិតៗបាទពិតណាស់នៅរាត្រីវគ្គបដាច់ប្រត់នៃកម្មវិធី ដល់ថប10ជាកំណត់ត្រាថ្មីសម្រាប់កម្ពុជាដោយសមត្ថភាពបាទក្នុងនោះអ្វីដែលធ្វើឲ្យប្រជាជនកម្ពុជារំភើបចិត្តខ្លាំងនោះបាទទោះបីមីស្ក្រែនកម្ពុជាពី2022វិច្ឆិកវតីសារាវឌីបាទមិនអាចឈានចូលថប5ក្នុងរាត្រីវគ្គផ្ដាច់ប្រត់នៃការប្រកួតសម្រស់ដ៏អស្ចារ្យមីស្ក្រែនអ៊ីនធឺណាសិនណលក្តីតែកញ្ញាបានសាងប្រវត្តិសាស្ត្រដល់កម្ពុជា ដោយបានជាប់ท็อป10បាទដោយសមត្ថភាពនឹងបានក្រងជ័យលាភី2 5ជូនកម្ពុជានិងអ្នកគ្រប់គ្រងយ៉ាងអស្ចារ្យផងដែរបាទលទ្ធផលដ៏អស្ចារ្យនេះបានធ្វើឲ្យប្រជាជនកម្ពុជានិងអ្នកគ្រប់គ្រងមីស្ក្រែនកម្ពុជាពី2022ពេជ្រវតីសារាវឌីមានមោទនភាពទៅលើរូបនាងយ៉ាងខ្លាំងបាទបាទខណៈនោះដែរក្រោយពីទទួលបាននៅមកុដនៃ បាទលំដាប់រងទី5នៃមីស្ក្រែនអ៊ីនធឺណាសិនណលពី2022នឹងចុះពីលើឆាកប្រកួតភ្លាមបាទពេជ្រវតីសារាវឌីបាទក៏បានធ្វើការបង្ហោះសារនិយាយថ្លែងអំណរគុណចំពោះមហាជននិងបង្ហាញពីអារម្មណ៍រំភើបចិត្តជាខ្លាំងបាទជាមួយនឹងលទ្ធផលដែលខ្លួនទទួលបានផងដែរបាទក្នុងនោះពេជ្រវតីសារាវឌីបានរៀបរាប់ថានាងខ្ញុំពេជ្រវតីសារាវឌីបាទសូមថ្លែងអំណរគុណចេញពីដួងចិត្តដល់បណ្ដាអ្នកគ្រប់គ្រងទាំងអស់ របស់នាងខ្ញុំដែលបានដើររួមគ្នាបាទក្នុងកម្មវិធីប្រកួតមួយនេះកន្លងមកអរគុណសម្រាប់ការស្រឡាញ់និងជឿទុកចិត្តលើរូបនាងខ្ញុំនាងខ្ញុំពិតជារំភើបនិងមានមោទនភាពចំពោះសមិទ្ធផលដែលពួកបាទដែលពួកគាត់បានទទួលរួមគ្នាគឺท็อป10បាទបាទអរគុណដល់ប្រធានយុវជនកម្ពុជាទូទាំងប្រទេសបងបងអ្នកផាត់មុខអ្នកចូលរួមឧបត្ថម្ភទាំងឡាយបាទដែលតែងតែនៅឈរពីក្រោយប្អូនស្រីម្នាក់នេះបាទនេះជាសមិទ្ធផលរបស់ពួកយើងទាំងអស់គ្នាបាទអរគុណស
channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា